កម្ពុជាអាចនឹងមានភ្លៀងធ្លាក់ចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែតុលាឆ្នាំ2024ជាមួយនឹងផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% នៅតំបន់វាលទំនាបខណៈដែលនៅតំបន់ខ្ពង់រាបឯណោះវិញគ្របដណ្ដប់លើផ្ទៃដី 55% យោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងថាព្យុះទី17ឈ្មោះ GB និងព្យុះទី18ឈ្មោះក្រាធនបានវិវត្តទៅជាព្យុះសង្ករាបានកើតនៅសមុទ្រចិនខាងត្បូងបន្តមានឥទ្ធិពលខ្យល់មូសុងនិរដីដែលបក់លើសមុទ្រអាន់ដាមែនឈូងសមុទ្រថៃខណៈដែលសម្ពាធទាបនៅតែបន្តក្របដណ្ដប់លើភាគកណ្ដាលនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាក្រសួងធនធានទឹកបានឲ្យដឹងផងដែលថានៅតំបន់មាត់សមុទ្រឯណោះវិញមានដូចជាខេត្តកោះកុងខេត្តព្រះសីហនុខេត្តកំពតខេត្តកែបនិងជួរភ្នំបូកគោអាចនឹងមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 20% ជាមួយគ្នានោះដែររលកសមុទ្រមានកម្ពស់មធ្យមអបបរមាសូន 50m និងកម្ពស់មធ្យមអតិបរមា 1.25m